ខ្ញុំផ្ដល់ការព្យាករណ៍មួយរបស់ Barclays វិទ្យាស្ថាន Barclays គេព្យាករណ៍តាក់ទងជាមួយនឹងតម្លៃមាសនៅក្នុងចុងឆ្នាំ2026ថាអាចនឹងកើនឡើងនៅក្នុងតម្លៃ$4,791នៅក្នុងមួយអោនហើយតាក់ទងជាមួយនឹងតម្លៃនៅក្នុងឆ្នាំ2007គឺស្ថិតនៅក្នុងតម្លៃ$4,900នៅក្នុងមួយអោនការព្យាករណ៍ទាំងអស់នេះភាគច្រើនផ្ដោតទៅលើការទិញតាមរយៈធនាគារកណ្ដាលហើយបច្ចុប្បន្ននេះ45%នៃធនាគារកណ្ដាលជុំវិញពិភពលោកនៅតែបង្កើនការទិញមាសឬក៏ស្ថិតនៅក្នុងទិសដៅនៃការទិញមាសនៅឡើយទេបងប្អូននេះគឺជាការវិភាគមាសនៅថ្ងៃនេះស្ថិតនៅក្នុងតម្លៃ$504នៅក្នុងមួយជីខណៈដែលក្នុងពេលបច្ចុប្បន្នអ្នកទិញមាសមានការបារម្ភខ្លាំងមែនទែនពីព្រោះយល់ឃើញថាតម្លៃនេះវាធ្លាក់ខ្លាំងណាស់បើយើងងាកទៅ commodity ផ្សេងតាក់ទងជាមួយនឹងទ្រព្យសម្បត្តិផ្សេងបើនិយាយពី crypto ទៅ Bitcoin ធ្លាក់ប្រហែលជា$60,000ជាងហើយងាកទៅផ្សារហ៊ុនយើងឃើញថាអតិថិខ្លះឡើងអតិថិខ្លះចុះតែតាក់ទងជាមួយនឹងផ្សារហ៊ុនដែលកំពុងតែទទួលបានទិន្នផលខ្ពស់ពីច្រើនគឺ AI ឬក៏ technology តើ commodity អ្វីឬក៏ទ្រព្យសម្បត្តិអ្វីនៅក្នុងពេលបច្ចុប្បន្នកំពុងតែឡើងបច្ចុប្បន្ននេះគេជឿជាក់ថាបានបំណុលរបស់សហរដ្ឋអាមេរិកកំពុងតែមានការតាក់ទាញខ្ពស់បំផុតខណៈដែលបានបំណុលក្នុងរយៈពេល10ឆ្នាំនឹងឡើងឆ្ពោះទៅលើដល់អត្រាការប្រាក់5%នៅក្នុងមួយឆ្នាំណាទិន្នផលរបស់យើងឬក៏ទិន្នផលសម្រាប់បានបំណុលដែលមានអត្រាការប្រាក់30ឆ្នាំនៅមានរយៈពេល30ឆ្នាំទិន្នផលរបស់វាអាចនឹងលើសនៅការរំពឹងទុកដែលគេកំពុងតែគិតត្រឡប់មកថ្ងៃនេះយើងនិយាយពីរឿងពីរទីមួយគឺវិទ្យាស្ថានធំមួយរបស់បារាំងឬក៏ជាធនាគារធំមួយរបស់បារាំងហៅកាត់ថា Société បានជំរុញឲ្យអ្នកដែលកំពុងតែវិនិយោគទាំងអស់នៅក្នុងពេលបច្ចុប្បន្នហ្នឹងទិញមាសបន្ថែមឥឡូវយើងឆ្ងល់ហេតុអីក៏មាសកំពុងតែធ្លាក់ចុះណាធ្លាក់ចុះរហូតដល់ប្រិយមិត្តរបស់ខ្ញុំម្នាក់ក៏តាមសួរក៏បារម្ភខ្លាំងក៏ថាមានឃើញគេព្យាករណ៍ថាមាសធ្លាក់រហូតដល់$3,000ជាងនៅក្នុងមួយអោនណា$3,000គត់មិនមែន$3,000ជាងទេណាខ្ញុំក៏បានឆ្លើយតបជាមួយនឹងពួកគាត់ហើយមែនទេនៅក្នុងពេលបច្ចុប្បន្ននេះមានការប្រែថ្មីហើយបន្ទាប់ពីលោក Kevin Ross គាត់ឡើងកាន់តំណែងបាត់3ដងហើយយើងឃើញការព្យាករណ៍របស់គាត់នៅតែដែរទេអញ្ចឹងឲ្យតែពេលធ្លាក់ពួកគាត់ចេញមកព្យាករណ៍តែទៅជាមួយនឹងការប្រាប់ថាធ្លាក់ចុះធ្លាក់ចេះធ្លាក់ចុះអញ្ចឹងយើងគួរតែចំណាយពេលរបស់ខ្លួនឯងបន្ថែមក្នុងការទៅផ្ទៀងផ្ទាត់ព័ត៌មានគាត់ផ្ដល់ឲ្យយើងណាថាគាត់មានហេតុផលអីខ្លះហើយព័ត៌មានទាំងអស់ហ្នឹងត្រូវបានគេវែងញែកឬក៏វាកើតព្រឹត្តិការណ៍វាមានព្រឹត្តិការណ៍បែបហ្នឹងហើយនៅក្នុងព្រឹត្តិការណ៍បែបហ្នឹងឬក៏អ្វីដែលគាត់ផ្ដល់ឲ្យយើងហ្នឹងគឺត្រូវបានវែងញែកនៅក្នុងន័យឬក៏មានប្រភពព័ត៌មានច្បាស់លាស់ទេប៉ុន្តែគឺវាចប់ហើយដើម្បីឲ្យយើងវាមានរឿងផ្លូវចិត្តល្អឥឡូវយើងនិយាយពី Blockchain វិញ Blockchain ដែលឲ្យយើងទិញមាសនេះនៅក្នុងពេលបច្ចុប្បន្នតែ Blockchain ជាណាហើយហេតុអីក៏មានហេតុផលខ្លះបានជា Blockchain គាត់ទិញមាសក៏ឲ្យយើងទិញមាសហើយ Blockchain ខ្លួនឯងនឹងទិញមាសអត់ Blockchain គឺជាធនាគារចំណាស់មួយនឹងក៏ជាស្ថាប័នហិរញ្ញវត្ថុចំណាស់មួយដែររបស់បារាំងមានវត្តមានតាំងពីឆ្នាំ1864មកហើយបើគិតបច្ចុប្បន្នហ្នឹងគឺមានអាយុកាល160ឆ្នាំជាងហើយមានទីស្នាក់ការនៅទីក្រុងប៉ារីសរបស់បារាំងក្នុងពេលបច្ចុប្បន្ននេះកំពុងតែផ្ដល់ប្រតិបត្តិការតាក់ទងជាមួយសេវាកម្មធនាគារនិងការជួញដូរមានរហូតដល់ទៅ60ប្រទេសតែម្ដងមិនត្រឹមតែជាធនាគារប៉ុណ្ណេះទេប៉ុន្តែក៏ជាអ្នកវិនិយោគនៅទ្រព្យសម្បត្តិផងដែរនៅក្នុងនោះក៏មានការទិញដូរ commodity ដែរតែទៅជាមួយនឹងពួកហាងឆេងតែយើងរាប់ទុកថាជាទ្រព្យសម្បត្តិមានហានិភ័យណានៅក្នុងពេលបច្ចុប្បន្ននេះBlockchainបានណែនាំឲ្យអ្នកដែលកំពុងតែទិញមាសណាឬក៏អ្នកដែលកំពុងតែទិញទ្រព្យសម្បត្តិផ្សេងៗហ្នឹងទិញថែមបើនិយាយពីមាសគាត់និយាយពីមាសតែម្ដងគឺនៅចិត្តកម្រិត$4,000នៅក្នុងមួយអោននៅក្នុងពេលបច្ចុប្បន្ននេះឬក៏តម្លៃបាតដែលខ្ញុំធ្លាប់បានជម្រាបជូនបងប្អូនគឺ$4,000នៅក្នុងមួយអោនហ្នឹងគឺជាតម្លៃធ្លាក់ចូលគេហៅថាបាយទៅទៀតពាក្យថាបាយទៅទៀតមានខ្លះគាត់និយាយបែបលេងសើចពេលដែលគាត់ជួញដូរ commodity ផ្សេងណាវាធ្លាក់អត់មានកំណត់ទិសដៅអញ្ចឹងទេចឹងនៅយើងកុំភ្លេចថែមឲ្យគាត់អញ្ចឹងសម្រាប់ Blockchain រួមនឹងខ្ញុំយល់ថា$4,000ហ្នឹងរួមទាំងខ្ញុំនិង Blockchainយើងយល់ថា$4,000ហ្នឹងគឺជាតម្លៃបាតរបស់តម្លៃមាសហើយកាលណាបើយើងទិញនៅក្នុងតម្លៃនេះឬក៏សន្សំនៅក្នុងតម្លៃនេះផលចំណេញរបស់យើងគឺមានហានិភ័យតិចសម្រាប់ Blockchain ក៏បានព្យាករណ៍ថានៅក្នុងត្រីមាសទី3នៅក្នុងឆ្នាំ2026នេះតម្លៃនៃ commodity មួយចំនួនអាចនឹងមានការកើនឡើងហើយនឹងមានការកើនឡើងខ្លាំងនៅក្នុងត្រីមាសទី2នៅក្នុងឆ្នាំ2027រៀងជាប់មាត់ទីសម្រាប់ Blockchain គាត់យល់ថាការទិញមាសនៅក្នុងពេលបច្ចុប្បន្នគឺជាការឆក់យកផ្នែកចំណេញឬក៏ការឆ្លៀតយកឱកាសនៅក្នុងផ្នែកចំណេញបន្ទាប់ពីមាសមានការប្រែប្រួលឬក៏ថយធ្លាក់ចុះមកវិញទីមួយយើងឃើញថាមានការធ្លាក់ចុះតាមរយៈការទិញនៅក្នុងប្រព័ន្ធ ETF ដែលជួញដូរគាត់លក់ច្រើនណាពីព្រោះ margin របស់វាខ្ពស់ទោះបីជានៅក្នុងពេលបច្ចុប្បន្នក៏មានការកំណត់ទិញ margin ទៀតដែរ
ចឹងតម្លៃមាននៅក្នុងអនាគតឬក៏ការខាតបង់នៅ ETF នោះធ្វើឲ្យមានអ្នកលក់ចេញច្រើនតាមរយៈការយកចំណេញទៅលើគោលនយោបាយផ្សេងទៀតតែទៅជាមួយនឹងប្រាក់ដុល្លារនៅកំពុងតែមានផលប្រយោជន៍ច្រើនមិនថាការទិញដូរនៅវិស័យធម្មពលឬក៏តេតិនជាមួយនឹងការផ្ដល់ប្រយោជន៍ទៅលើទិន្នផលនៃការទិញនៃបានបំណុលទេសម្រាប់ស្រុកចិនបច្ចុប្បន្ននេះខ្លួនឯងនឹងក៏មានការបង្កើនទិញមាសដែរតែកន្លងមកការទិញមាសរបស់ស្រុកចិនមានតែ 7% ទេបច្ចុប្បន្ននេះគឺស្រុកចិនក៏ទិញមាសបង្កើនរហូតដល់ 10% ហើយតើទៅជាមួយនឹងការទិញ commodity តើទៅជាមួយនឹងការទិញទំនិញយុទ្ធសាស្ត្រឬក៏ហាងឆេងដូចជាស្ពាន់ដែកផ្លាទីនមាសឬក៏ប្រេងឬអីផ្សេងៗហ្នឹងគឺស្រុកចិនបង្កើនការទិញរហូតដល់ទៅ 20% ដែលជាកម្រិតធំនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនណាតែកន្លងមកគឺអត់មានការព្យាករណ៍បែបហ្នឹងទេសម្រាប់ស្រុកចិនខ្លួនឯងក៏ព្យាករណ៍ថាមាសអាចនឹងឡើងរហូតដល់ទៅ $5,000 នៅក្នុងមួយអោនវិញ $5,000 នៅក្នុងមួយអោនបច្ចុប្បន្នគឺ 4,000 តិចតួច 4,100 តិចតួចនៅក្នុងមួយអោនចឹង $5,000 នៅក្នុងមួយអោនវិញនៅក្នុងត្រីមាសទី2នៅក្នុងឆ្នាំ 2026 ដោយកត្តា2ដែលគេកំពុងតែមើលឃើញទី1គឺតេតិនជាមួយនឹងបំរែបំរួលរបស់ធនាគារកណ្ដាលដើរយឺតជាងខ្សែកោងជាខ្សែកោងរបស់អតិផរណាបើទោះបីជាលោក Kevin Ross គាត់ប្រកាសរក្សានៅការរក្សាអត្រាការប្រាក់ត្រឹម 3.5 basic point ឬក៏ 3.75 basic point ប៉ុន្តែវាគឺជាបំរែបំរួលយឺតមួយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចដែលគេរាប់ទុកថាធនាគារកណ្ដាលតម្លើងអត្រាការប្រាក់យឺតជាងទំនិញឡើងថ្លៃធម្មតាតាមគោលការណ៍ប្រសិនបើអតិផរណាចាប់ផ្ដើមឡើងខ្លាំងគឺធនាគារកណ្ដាលទៅចាប់ផ្ដើមបញ្ញត្តិឡើងអត្រាការប្រាក់ដូចគ្នាដែរដើម្បីទប់ស្កាត់ទំនិញដើម្បីធ្វើឲ្យអត្រាការប្រាក់ឬក៏អតិផរណាពិតប្រាកដនៅក្នុងបរិបទនៃសេដ្ឋកិច្ចហ្នឹងវាវាស់ទៅវាស្ថិតនៅក្នុងភាពស្មើគ្នាប៉ុន្តែបច្ចុប្បន្នអត់ទេគេយល់ឃើញថាអតិផរណាការឡើង 4.2% ហើយបច្ចុប្បន្ននេះតើទៅជាមួយអត្រាការប្រាក់ស្ថិតនៅក្នុងកំឡុង 3.5 ឬក៏ 3.75 basic point ដែលដំបងដៃយើងនឹងឃើញថាបានបំណុលអានឹងគឺបញ្យល់នៅអ្វីគាត់និយាយដែលដំបងដៃយើងឃើញថាបានបំណុលស្ថិតនៅក្នុងការតាក់ទាញខ្លាំងសម្រាប់អ្នកវិនិយោគប៉ុន្តែនៅពេលដែលសេដ្ឋកិច្ចឡើងទៅដល់សេចក្តីពិតនៃអតិផរណារួមជាមួយនឹងអត្រាការប្រាក់ជាមួយនឹងតម្លៃលុយពិតប្រាកដយើងនឹងឃើញទ្រព្យសម្បត្តិដែលជាទ្រព្យសម្បត្តិពិតប្រាកដឡើងថ្លៃលើសពីអ្វីដែលកំពុងតែមាននៅក្នុងសប្តាហ៍មានហើយវាឡើងលើសអំពីតម្លៃលុយដូចជាមាសអញ្ចឹងដែលអាចមានបំរែបំរួលខ្ពស់នៅពេលដែលបញ្ហាទាំងអស់នេះកើតឡើងមែនតើតេតិនជាមួយនឹងហានិភ័យរបស់មាសឬក៏ការធ្លាក់ចុះតម្លៃមាសសូចិនក៏គាត់បាននិយាយតែប៉ុន្តែគាត់និយាយពីសសរស្ដំស្នូលវិញដែលគាត់រំពឹងថាវាមិនធ្វើឲ្យតម្លៃមាសមានការប្រែប្រួលឬក៏ធ្លាក់ចុះដោយរូបិយប័ណ្ណទី1គឺតេតិនជាមួយនឹងការធ្លាក់ចុះរូបិយប័ណ្ណទី2គឺកត្តាភូមិសាស្ត្រនយោបាយទី3គឺគោលនយោបាយពន្ធដែលកំពុងតែបង្កើនឬក៏កំពុងតែប្រគល់ប្រជែងគ្នាសម្រាប់ចុងបញ្ចប់នៅវីដេអូខ្ញុំផ្ដល់ការព្យាករណ៍មួយរបស់ Barclays វិទ្យាស្ថាន Barclays គេព្យាករណ៍តេតិនជាមួយនឹងតម្លៃមាសនៅក្នុងចុងឆ្នាំ 2026 ថាអាចនឹងកើនឡើងនៅក្នុងតម្លៃ $4,791 នៅក្នុងមួយអោនហើយតេតិនជាមួយនឹងតម្លៃនៅក្នុងឆ្នាំ 2007គឺស្ថិតនៅក្នុងតម្លៃ $4,900 នៅក្នុងមួយអោនការព្យាករណ៍ទាំងអស់នេះភាគច្រើនផ្ដោតទៅលើការទិញតាមរយៈធនាគារកណ្ដាលហើយបច្ចុប្បន្ននេះ 45% នៃធនាគារកណ្ដាលជុំវិញពិភពលោកនៅតែបង្កើនការទិញមាសឬក៏ស្ថិតនៅក្នុងទិសដៅនៃការទិញមាសនៅឡើយទេអញ្ចឹងនិន្នាការរបស់មាសស្ថិតនៅក្នុងថ្ងៃអនាគតវាមានភាពរឹងមាំជាងការព្យាករណ៍ទម្លាក់នៅក្នុងនោះក៏មាន Goldman Sachs ដែរនៅតែរក្សាការព្យាករណ៍បើទោះបីជាការកាត់បន្ថយខ្លះតែទៅជាមួយនឹងតួលេខនៃការឡើងថ្លៃប៉ុន្តែស្ថិតនៅក្នុងតម្លៃនៃការព្យាករណ៍នៃការកើនឡើងដដែលទេរូបភាពចុងក្រោយនេះគឺជារស័រមានថារស័រនៃតម្លៃមាសមានចាត់ទុកដូចរស័រចឹងដែលកំពុងតែត្រូវបានសង្កត់ដោយរឿង3ធំទី1គឺអត្រាការប្រាក់ដែលយើងកំពុងតែឃើញនឹងឯងគឺគោលនយោបាយរបស់ធនាគារកណ្ដាលតែម្ដងហើយគេជឿជាក់ថាអាចនឹងរក្សាអត្រាការប្រាក់នឹងមិនមានការកាត់បន្ថយអត្រាការប្រាក់ឬបើសិនបើជាការកាត់បន្ថយអត្រាការប្រាក់ក៏តែមានហេតុផលនៃសេដ្ឋកិច្ចណាមួយទី2គឺតេតិនជាមួយនឹងរឿងអតិផរណាមិនច្បាស់លាស់ដែលបច្ចុប្បន្ននេះតេតិនជាមួយនឹងភូមិសាស្ត្រនយោបាយទៅលើភូមិសាស្ត្រនយោបាយក៏វាស្ថិតនៅក្នុងភាពមិនច្បាស់លាស់ដែរដូចយើងឃើញម្សិលមិញយើងនិយាយពីបទច្បាញ់យើងនិយាយអំពីការធ្លាក់ចុះនៃតម្លៃប្រេងប៉ុន្តែការប្រគល់ប្រជែងការបន្តនៅបញ្ហាសង្គ្រាមការគោលបំណងនៃការបោះសម្អាតនៃក្រុមហេវ៉ាឡាស់នៅទីក្រុងផ្សេងៗឬក៏នៅក្នុងតំបន់ផ្សេងរបស់ប្រទេសលីបង់នៅតែបន្តនៅតែជាវិធានការយ៉ាងក្តៅកគុករបស់លោកណាតាន់យ៉ាហ៊ូឬក៏អ៊ីស្រាអែលលីបង់មិនមែនតែជាក្រុមឬក៏មិនមែនតែជាកន្លែងដែលលាក់នៅភារវករដែលកំពុងតែមានការគំរាមកំហែងទៅដល់អ៊ីស្រាអែលទេក៏វាជាទ្រព្យសម្បត្តិដ៏ធំមួយផងដែរនៅក្រោមបាតសមុទ្រ
ដែលអ៊ីស្រាអែលកំពុងតែសម្លឹងមើលភ្លាកៗដែរតែទៅជាមួយនឹងឧស្ម័នធម្មជាតិដែលយើងអាចកណនាបានថាវាមានតម្លៃរហូតដល់ទៅរាប់ពាន់លានដូចនេះការដែលបញ្ចប់សង្គ្រាមរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់វាទាល់តែមានភាពចាំបាច់នៃការចូលរួមរបស់អ៊ីស្រាអែលដោយតែខ្ញុំធ្លាប់បានធ្វើវីដេអូកន្លងមកបងប្អូនដែលចង់ដឹងថាសង្គ្រាមអ៊ីស្រាអែលអាចបញ្ចប់ដែរទៅរួចទេសូមទៅមើលវីដេអូកន្លងមកដែលខ្ញុំពិភាក្សាពីអ៊ីស្រាអែលសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់យកមកឆ្លើយបន្ថែមទៅទៀតជាចម្ងល់មិនថាទៅរឿងលុយរឿងមាសរឿងប្រាក់ឬក៏រឿងសេដ្ឋកិច្ចទាំងអស់ណាតែយើងនឹងឆ្លើយតបតែទៅជាមួយគឺតើទៅជាមួយនឹងសំណួររឿងយើងគេឃើញបណ្ដាប្រទេសផ្សេងចាប់ផ្ដើមនាំយកមាសរបស់ខ្លួនចេញពីទីក្រុងឡុងចក្រភពអង់គ្លេសចេញពីឃ្លាំងមាសរបស់ចក្រភពអង់គ្លេសចូលទៅក្នុងប្រទេសរបស់គេវិញក៏សួរថាសំណួរនឹងជារឿងពិតអត់ជារឿងពិតវាមិនមែនកើតតែនៅក្នុងឆ្នាំ2026ទេសូម្បីនៅក្នុងឆ្នាំ2013 2017ក៏វាកើតដែរវាកើតទៅពេលដែលមានការប្រែប្រួលធំណាមួយចឹងទៅឧទាហរណ៍នៅក្នុងឆ្នាំ2022រុស្ស៊ីបានដកមាសរបស់ខ្លួនដកមាសរបស់ខ្លួនឲ្យផ្ញើនៅប្រទេសខាងលោកខាងលិចរួមជាមួយនឹងចក្រភពអង់គ្លេសផងដែរនឹងចូលទៅក្នុងប្រទេសរបស់ខ្លួនហើយយើងឃើញមានរឿងកើតឡើងគឺតែទៅជាមួយនឹងបញ្ហាសង្គ្រាមតែរុស្ស៊ីក៏ដឹងថាប្រសិនបើមានបញ្ហាគេនឹងបង្កកសាច់ប្រាក់របស់ខ្លួនណាហើយនៅក្នុងឆ្នាំ2024 2025ប្រទេសនីហ្សេរីនិងបណ្ដាប្រទេសនៅតំបន់អាហ្វ្រិកក៏បានដកមាសបំរុងរបស់ខ្លួនដែរចេញពីសហរដ្ឋអាមេរិកផងដែរបន្ទាប់ពីរូបិយប័ណ្ណរបស់ប្រទេសខ្លួនឬក៏សេដ្ឋកិច្ចរបស់តំបន់អាហ្វ្រិកនឹងវាធ្លាក់ចុះខ្លាំងពេកនៅក្នុងឆ្នាំ2025ឬក៏2026យើងឃើញមានភាពរង្គោះរង្គើមួយកើតឡើងដូចគ្នាដែរគឺបារាំងបានដកគឺជាប្រទេសដំបូងគេណាដែលបានជញ្ជូនមាសរបស់ខ្លួនដែលផ្ញើទុកនៅឃ្លាំងបរទេសដូចគ្នាទៅសហរដ្ឋអាមេរិកឬក៏នៅបណ្ដាប្រទេសលោកខាងលិចយកទៅប្រទេសរបស់ខ្លួនផងដែរហើយចុងបញ្ចប់ដែលបង្កមានការភ្ញាក់ផ្អើលខ្លាំងមានប្រទេសពីរគឺអារ៉ាប៊ីអូសាអូឌីតនិងឥណ្ឌាដឹកជញ្ជូនទ្រង់ទ្រាយធំហ្មងតែពិតមែនតើឥណ្ឌាយកមាសរបស់ខ្លួនចេញពីចក្រភពអង់គ្លេសតាំងពីឆ្នាំ2024និង2025ហើយឥណ្ឌានេះជាគោលនយោបាយច្រើនជាងគេតាំងពីការតម្លើងពន្ធទៅលើការទិញមាសរបស់ប្រជាពលរដ្ឋហាមឃាត់ប្រជាពលរដ្ឋកុំឲ្យទិញមាសពីព្រោះធ្វើឲ្យលុយរូបិយប័ណ្ណរបស់ខ្លួនធ្លាក់ខ្លាំងលុយតែការដូរលើដុល្លារច្រើនដើម្បីសម្រុកទិញមាសចឹងឥណ្ឌាក៏មានលក្ខខណ្ឌច្រើនសម្រាប់ប្រជាពលរដ្ឋហើយចឹងមានការបារម្ភមានការស្វែងយល់ច្រើនរាល់ការដកមាសចេញទាំងអស់ហ្នឹងសុទ្ធតែបង្ហាញពីសញ្ញាមិនស្រួលនៅក្នុងតំបន់ការប្រែប្រួលនៃសេដ្ឋកិច្ចតំបន់ដូចនៅតំបន់អាហ្វ្រិកនៅពេលដែលរូបិយប័ណ្ណរបស់គេធ្លាក់ចុះខ្លាំងទៅគេដកចេញទៅឥណ្ឌាដូចគ្នាដែរនៅពេលដែលរូបិយប័ណ្ណរបស់ប្រទេសឥណ្ឌាធ្លាក់ខ្លាំងដោយសារតែសេដ្ឋកិច្ចឥណ្ឌាពឹងផ្អែកទៅលើការនាំប្រេងហើយវិបត្តិប្រេងឬក៏វិបត្តិថាមពលបានកើតឡើងនៅអាស៊ីខាងលិចឥណ្ឌាលក់មាសដើម្បីទិញប្រេងយកលុយប្រាក់ដុល្លារអញ្ចឹងការនាំមាសចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចគឺដើម្បីការពារសេដ្ឋកិច្ចរបស់ខ្លួនផ្ទៃក្នុងរបស់ខ្លួនជាមួយនឹងរូបិយរបស់ខ្លួនហើយសម្រាប់បណ្ដាប្រទេសផ្សេងៗគឺមានហេតុផលផ្សេងរូបភាពទី1គឺយើងអាចមើលឃើញបានគឺតើទៅជាមួយនឹងសេដ្ឋកិច្ចរបស់ខ្លួនទី2គឺតើទៅជាមួយនឹងទំនុកចិត្តនៅប្រព័ន្ធរូបិយប័ណ្ណឬក៏ប្រព័ន្ធហិរញ្ញវត្ថុរបស់លោកខាងលិចរាប់តាំងពីតំបន់ធំអង់គ្លេសឬក៏សហរដ្ឋអាមេរិកឬក៏អឺរ៉ុបទាំងមូលតែម្ដងទំនុកចិត្តវាចាប់ផ្ដើមបាត់បង់ទី3គឺតើទៅជាមួយនឹងការពង្រឹងសន្តិសុខសេដ្ឋកិច្ចនៅក្នុងស្រុកហើយទី4គឺតេតទៅជាមួយនឹងការការពារនៃការដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រសិនបើមានបញ្ហាសេដ្ឋកិច្ចណាមួយដែលវាអាចនឹងបង្ករឿងរ៉ាវរបស់គេអញ្ចឹងប្រទេសដែលបានដកមាសចេញបំបញ្ញមិញហ្នឹងខ្ញុំបានរៀបរាប់ពីមូលហេតុរបស់វាតាមដំណើរអញ្ចឹងបងប្អូនអាចយល់បានអញ្ចឹងវាអត់មានតេតើជាមួយនឹងបញ្ហាដែលធ្វើឲ្យមានថោកទេហើយវាជារឿងមួយដែលយើងអាចឃើញថាវាជារបត់មួយនៃការប្រឆាំងនៃបដិលាការបាត់បង់ទំនុកចិត្តនៃហិរញ្ញវត្ថុនិងការធ្លាក់ចុះនៃសេដ្ឋកិច្ចដែលធ្វើឲ្យតម្លៃមាសអាចនឹងកើនឡើងនៅក្នុងរូបភាពណាមួយផ្សេងទៀតហើយចូលដល់សំណួរទី2តែគាត់និយាយអំពីលុយវ័នរបស់ប្រទេសកូរ៉េក៏សួរថាតើពេលណាឡើងថ្លៃតែពិតមែនទេទៅសេដ្ឋកិច្ចរបស់ប្រទេសកូរ៉េខាងត្បូងមិនកូរ៉េខាងជើងណាពឹងផ្អែកទៅលើ4កត្តាដែលយើងត្រូវដឹងទី1គឺតេតើជាមួយនឹងគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកទី2គឺពឹងផ្អែកទៅលើការនាំចេញរបស់ខ្លួនទៅប្រទេសចិនទី3គឺពឹងផ្អែកទៅលើធម្មពលវិស័យធម្មពលដែលវិបត្តិធម្មពលដែលកំពុងតែកើតមានណាអានេះយើងបញ្ចូលថែមមួយទៀតហើយទី4ហ្នឹងគឺតេតើជាមួយនឹងកូរ៉េខ្លួនឯងតែម្ដងហើយនេះក៏ត្រូវតេតើជាមួយនឹងគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកពីព្រោះពាណិជ្ជកម្មឬក៏ទំហំសេដ្ឋកិច្ចរបស់ប្រទេសកូរ៉េពឹងផ្អែកទៅលើប្រទេសពីរដូចគ្នាដែរគឺសហរដ្ឋអាមេរិកនៅក្នុងប្រទេសចិនបើសិនបើប្រាក់ដុល្លារឡើងខ្ពស់ខ្លាំងអញ្ចឹងលុយកូរ៉េគឺធៀបជាមួយនឹងដុល្លារហ្នឹងវាធ្លាក់ចុះហើយក្នុងពេលបច្ចុប្បន្នហ្នឹងគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកมันមានការកាត់បន្ថយទេមានតែការដំឡើងហ្នឹងគឺកត្តាទី1ដែលយើងឃើញថាលុយរបស់ប្រទេសកូរ៉េថ្ងៃអនាគតអាចនឹងបន្តធ្លាក់នេះគឺកត្តាណាពាក្យច្រើនយើងអាចមើលឃើញថាវាអាចនឹងបន្តធ្លាក់ទី2គឺតេតើជាមួយនឹងប្រទេសចិននៅពេលដែលសេដ្ឋកិច្ចរបស់ប្រទេសចិនចុះថោក
ឬក៏ខ្សោយឬក៏យឺតយ៉ាវលុយរបស់កូរ៉េក៏ធ្លាក់ចុះទៅនឹងដែរពីព្រោះការនាំចេញធំរបស់ប្រទេសកូរ៉េគឺប្រទេសចិនដូចគ្នាដែរកាលណាបើការនាំចូលច្រើនការនាំចេញច្រើនណាអញ្ចឹងមានថាលុយចូលនៅក្នុងប្រទេសរបស់ខ្លួនតិចលុយនាំចូលក្នុងប្រទេសរបស់ខ្លួនតិចតែលុយចេញទៅប្រទេសគេច្រើនអញ្ចឹងដូចជារូបិយប័ណ្ណនៃប្រាក់ដុល្លារទី3គឺតើទៅជាមួយនឹងគោលនយោបាយរបស់ប្រទេសកូរ៉េខ្លួនឯងប្រទេសកូរ៉េក្នុងពេលបច្ចុប្បន្ននេះអត់អាចដំឡើងអត្រាការប្រាក់ឲ្យស្មើនឹងឬក៏លើសអំពីអត្រាការប្រាក់របស់សហរដ្ឋអាមេរិកទេដោយសារតែបំណុលគ្រួសាររបស់ប្រទេសកូរ៉េវាមានច្រើនកាលណាបើសិនតែមានការដំឡើងវាធ្វើឲ្យមានផលប៉ះពាល់ទៅដល់អ្នកជំពាក់បំណុលទាំងឡាយនឹងការផ្ដល់ប្រាក់កម្ចីថ្មីនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចឬក៏ម៉ាក្រូសេដ្ឋកិច្ចរបស់ប្រទេសកូរ៉េនៅក្នុងពេលបច្ចុប្បន្នអ្វីដែលកូរ៉េអាចធ្វើទៅបានគឺដូចធ្វើរាល់ដងហ្នឹងគឺបញ្ចេញសាច់ប្រាក់ដុល្លារចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ប្រទេសកូរ៉េហើយធនាគារកណ្ដាលរបស់ប្រទេសកូរ៉េខ្លួនឯងហ្នឹងហើយប្រើប្រាស់លុយដុល្លារដើម្បីទៅទិញប្រាក់វុនធ្វើឲ្យប្រាក់វុនវាមានតម្លៃថ្លៃមកវិញអាហ្នឹងគឺជារឿងដែលយើងបានឃើញហាកតាចុងក្រោយហ្នឹងគឺតាក់ទងជាមួយធម្មពលកូរ៉េក៏ពឹងផ្អែកទៅលើការធម្មពលដែរកាលណាពឹងផ្អែកទៅលើធម្មពលហើយបច្ចុប្បន្នដុល្លារកាន់តែថ្លៃការប្រើប្រាស់ឬក៏ការបដូរលុយកូរ៉េទៅជាលុយដុល្លារដើម្បីទិញប្រេងសាំងហ្នឹងវានឹងបន្តធ្វើឲ្យតម្លៃរបស់លុយកូរ៉េมันនឹងបន្តធ្លាក់នៅក្នុងពេលបច្ចុប្បន្នយើងមិនឃើញមាននិន្នាការនៃការឡើងថ្លៃនៃលុយកូរ៉េទេវាអាចមានតែការចូលអន្តរាគមន៍តាមរយៈធនាគារកណ្ដាលបញ្ចេញប្រាក់ដុល្លារចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចតែប៉ុណ្ណោះចូលហើយបើសួរថាពេលណាលុយកូរ៉េងើបឡើងមកវិញបើយើងមើលតាមគោលនយោបាយរបស់សហរដ្ឋអាមេរិកមួយឆ្នាំទៀតក៏នៅតែរក្សាអត្រាការប្រាក់ឬក៏ដំឡើងអត្រាការប្រាក់បើមិនមានការកាត់បន្ថយអត្រាការប្រាក់នឹងអាចជាសញ្ញាតែយើងមើលទៅមកក្នុងគោលនយោបាយមួយឆ្នាំទៀតហ្នឹងក៏នៅតែប៉ុណ្្នឹងហើយតែទៅជាមួយនឹងប្រទេសចិនដែរក៏ពុកមានដំណើរសេដ្ឋកិច្ចយឺតហ្នឹងក៏វានៅតែប៉ុណ្្នឹងដែរអាចប្រទេសកូរ៉េអាចលុយរបស់កូរ៉េអាចស្មើឬក៏ធ្លាក់ចុះបន្ថែមយើងចូលដល់សំណួរមួយទៀតគឺតាក់ទិនជាមួយនឹងតើគោលនយោបាយប្រេងឬក៏ដុល្លារមានថាប្រេងគឺជាវត្ថុមួយដែលគេជួញដូរជាមួយនឹងប្រាក់ដុល្លារណាពីដើមគេផ្សារភ្ជាប់គ្នាអញ្ចឹងក៏សួរថាក្នុងឆ្នាំ2026នៅមានឥទ្ធិពលបើនិយាយត្រឹមនៅក្នុងឆ្នាំ2026គឺមានឥទ្ធិពលហើយក៏កំពុងតែបន្តឥទ្ធិពលពីពួកភាពរង្គោះរង្គើនៅបច្ចឹមបូព៌ាឬក៏អាស៊ីខាងលិចប៉ុន្តែបើសិនជាយើងសួរថាតើថ្ងៃខាងមុខមានភាពរង្គោះរង្គើដែរឬទេចម្លើយវាមានពីរទី1តើសហរដ្ឋអាមេរិកអាចក្តាប់បាននៅធម្មពលតែទៅជាមួយនឹងការធ្វើសង្គ្រាមនៅក្នុងពេលបច្ចុប្បន្នហ្នឹងក្តាប់អេរ៉ង់បានក្តាប់ប្រទេសនៅបច្ចឹមបូព៌ាបានបើសិនបើក្តាប់បានមានថាគោលនយោបាយផេត្រូដុល្លារវានៅតែមានឥទ្ធិពលប៉ុន្តែបើសិនជាក្តាប់មិនបានទេយើងនឹងឃើញភាពរង្គោះរង្គើព្រោះបណ្ដាប្រទេសទាំងអស់ហ្នឹងកំពុងតែមើលហើយជាពិសេសគឺការធ្វើសង្គ្រាមជាមួយនឹងអេរ៉ុននឹងតែម្ដងពិសេសគឺតេតទៅជាមួយនឹងការគម្រាមកំហែងអេរ៉ុនដែលគាត់បានយកច្រកអូម៉ង់យកមកគម្រាមកំហែងវាធ្វើឲ្យមានផលប៉ះពាល់ធ្វើឲ្យប្រេងជាច្រើនត្រូវបានបង្ហូរចោលការលក់ការដោះដូរនឹងមានបញ្ហាហើយរូបមន្តនេះធ្វើក្រោយពេលដែលអេរ៉ុនគាត់ចង់ចាប់បង្ខំសហរដ្ឋអាមេរិកក៏ចង់ចាប់បង្ខំពិភពលោកទាំងមូលឲ្យងាកមកកិច្ចចរចាបើទោះបីជាពេលបច្ចុប្បន្ននេះគេមានការកសាងនៅខ្សែសមុទ្រថ្មីក្នុងការដឹកជញ្ជូនឬក៏គេប្រើប្រាស់ខ្សែសមុទ្រថ្មីដែលវាកំពុងតែចំណាយជាងមុនវែងជាងមុនក្តីប៉ុន្តែភាពរង្គោះរង្គើគឺរងចាំមើលតើសហរដ្ឋអាមេរិកបញ្ចប់សង្គ្រាមនៅបច្ចឹមបូព៌ាឬក៏អាស៊ីខាងលិចបានដូចនេះបើមិនបើមិនអាចក្តាប់ពេញសាច់ទេណាយើងនឹងឃើញមានការប្រែប្រួលបន្តិចបណ្ដាប្រទេសទាំងអស់នឹងបើកចំហទៅលើគោលនយោបាយរូបិយហិរញ្ញវត្ថុថ្មីគណៈដែលប្រព័ន្ធទូទាត់ប្រាក់របស់ប្រទេសចិនហៅកាត់ថា CIPS នៅក្នុងពេលបច្ចុប្បន្នហ្នឹងកំពុងតែប្រើប្រាស់យ៉ាងទូលំទូលាយនៅបច្ចឹមបូព៌ាផងដែរអញ្ចឹងការប្រើប្រាស់រូបិយប័ណ្ណចម្រុះក្នុងការជួញដូរប្រេងសាំងអនាគតអាចនឹងប្រសិនបើសហរដ្ឋអាមេរិកបញ្ចប់បញ្ហាសង្គ្រាមនេះមិនល្អទេអនាគតវានឹងមានភាពរង្គោះរង្គើហើយអត្តពលរបស់វានឹងបន្តថយចុះដោយអត្តពលនៃប្រាក់ដុល្លារផងដែរចុងក្រោយនេះយើងមានមតិពីប្រិមិត្តចាស់ភាសាឪហេងគាត់និយាយអំពីរឿងផ្ញើលុយគេថាបើសិនគេមានឪពុកម្ដាយគេមានលុយគេផ្ញើលុយនៅក្នុងធនាគារដើម្បីឲ្យកូនគេស៊ីអត្រាការប្រាក់ហ្នឹងគឺជារឿងពិតប្រាកដមែនប្រសិនបើជាឪពុកម្ដាយរបស់គេមានលុយណាគេផ្ញើលុយនៅក្នុងធនាគារ1លានដុល្លារសម្រាប់អត្រាការប្រាក់ fixed depositយើងនិយាយថា 4% ចុះខ្ញុំមិននិយាយ 3.5 ឬក៏ 3% ឬក៏ 5% 4% ចុះមួយឆ្នាំគេទទួលបានអត្រាការប្រាក់ខ្ពស់ណាស់ក្នុងមួយខែកូនគេអាចទទួលបានលុយគាត់តែចេញពីអត្រាការប្រាក់នៃការផ្ញើលុយ1លានដុល្លារហ្នឹងគឺរហូតដល់ទៅ $3,333 ដុល្លារនៅក្នុងមួយខែអាហ្នឹងយើងគិត 4% ណាតែបើយើងគិត 3% កន្លះគឺផ្សេងពីហ្នឹងទៀតអាហ្នឹងរបៀបហ្នឹងគេគឺជារបៀបរៀបចំទុកដាក់លុយចិញ្ចឹមកូនរបស់ពុកម្ដាយគ្រប់រូបឲ្យតែយើងរកស៊ីមានគឺយើងចេះតែគិតណាយើងតែគិតដល់ជំនាន់ក្រោយវាក៏ពីតំបន់អឺរ៉ុបខ្មែរយើងឬក៏ជនជាតិចិនឬក៏បណ្ដាជនជាតិផ្សេងៗនៅក្នុងអាស៊ីគេតែងតែរៀបចំសម្រាប់កូនចៅជំនាន់ក្រោយយើងមើលតាំងពីចដូនជីតាឬក៏អ្នកដែលគាត់មានគ្រួសារនៅស្រុកស្រែចម្ការណាឪពុកទិញដីភូមិធំដើម្បីពុះជាចែក
កូនណាជាមូលដ្ឋានសេដ្ឋកិច្ចនៃពួកគាត់ចាប់ដើមសេដ្ឋកិច្ចមានផ្ទះមានលំនៅឋានមានដីស្រែក្នុងការធ្វើប្រកបអាជីវកម្មផ្សេងៗអានោះគឺតែកំថាឡើយតែអ្នកមានតែអ្នកដែលស្ថិតនៅក្នុងជីវភាពមធ្យមឬក៏ក្រីក្រក៏ប្រើរូបមន្តបែបហ្នឹងដែរក៏តែអ្នកមានក៏ប្រើរូបមន្តផ្សេងអារឿងគេផ្ញើប្រាក់ចូលទៅក្នុងប្រព័ន្ធធនាគារយើងជារឿងមួយយើងគួររៀនសូត្រណាព្រោះគេកាន់តែមានគេប្រើប្រាស់លុយរបស់គេកាន់តែត្រឹមត្រូវអញ្ចឹងដូចគ្នាដែរយើងប្រើប្រាស់លុយរបស់យើងឲ្យបានត្រឹមត្រូវកុំទុកលុយយើងចោលហើយឲ្យគេខ្ចីដែលអត់មានអត្រាការប្រាក់ជាពិសេសអ្នកដែលទុកអាសាទុកលុយនៅក្នុងធនាគារមានលុយទុកតែទុកក្នុងធនាគារដែលសំណុកដកលុយចេញចូលតែអត់មានការដាក់ fixed deposit តែមានរូបមន្តនឹងការសំគិតមកវិញមែនទេអ្នកមាននៅក្នុងស្រុកខ្មែរក៏មិនមែនថាតែធ្វើបែបហ្នឹងទេការពីចំនួនវិស័យ condo ដើរខ្លាំងហើយមាន expert មកធ្វើការឬក៏បរទេសមកធ្វើការនៅក្នុងប្រទេសកម្ពុជាច្រើនហ្នឹងអត់ខ្វះទេអ្នកដែលគាត់ទៅទិញ condo ឲ្យកូនគាត់ទៅអ្នកខ្លះទិញ1ទិញ2មិនមែនទិញឲ្យកូនគាត់មករស់នៅទេគឺទិញទុកជួលទិញជួលអ្នកខ្លះគេឲ្យពីទិញទុកជួលហ្នឹងអ្នកខ្លះក៏បកកាយជាតោផ្សារវិនិយោគទៅលើវិស័យសំណង់ជួលផ្ទះជួលឬក៏បន្ទប់ជួលទៅចែកកូនដើម្បីឲ្យមានពួកគាត់ទទួលបានភាពលៀបជាប្រចាំខែដើម្បីយកទៅប្រើប្រាស់អានោះគឺជារបៀបដែលពួកគេធ្វើហើយសូមអ្នកខ្លះទៀតក៏ទៅទិញភាគហ៊ុនឲ្យកូនទៅអ្នកខ្លះក៏ទិញធានារ៉ាប់រងឲ្យកូនទៅសម័យនេះមានបានបំណុលអ្នកខ្លះក៏ត្រូវទិញបានបំណុលទុកឲ្យកូនដែរទៅព្រោះឆ្នាំក៏បានលុយច្រើនដែរគេរៀបចំកូនគេឲ្យមានប្រាក់ប្រចាំថ្ងៃប្រចាំខែប្រចាំឆ្នាំពុកម្ដាយណាក៏ដូចគ្នាដែរបើយើងមានក៏យើងធ្វើអញ្ចឹងដែរហើយពួកគាត់ចេញពីអ្នកក្រីក្រដូចគ្នាដែរអ្នកដែលរកស៊ីមានអញ្ចឹងគាត់តែរបៀបរកស៊ីរបៀបយល់ដឹងរបស់គាត់ណាមួយចំនួនធំគឺមានភាពរវិះរវៃជារឿងដែលយើងត្រូវតែរៀនសូត្រតាមនេះគឺជាអ្វីដែលខ្ញុំជម្រាបជូនហើយជាការឆ្លើយសំណួរសម្រាប់ប្រិយមិត្តទេនៅក្នុងថ្ងៃនេះហើយតើតើជាមួយនឹងសំណួរចម្លើយទាំងអស់វាអាចមានត្រូវនឹងខុស complete ស្វែងរកព័ត៌មានបន្ថែមដើម្បីគ្រប់គ្រងអរគុណសូមជម្រាបលា